សួស្តីបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំកំពុងតែនៅចំការ strawberry ដ៏ធំល្វឹងល្វើយនេះអានេះគឺគេចង់និយាយថារោងនេះគឺគេស្រោបផ្លាស្ទិកដើម្បីការពារត្រជាក់ធ្លាក់តកកឬក៏ភ្លៀងអីកុំឲ្យ strawberry ឲ្យលួយហើយឥឡូវនេះគឺខ្ញុំមកបេះចានេះគឺថាបើជ្រលំបើមិនទេវិញឆ្ងាញ់អស់តោះហ្មងបងប្អូនទាំងអស់គ្នាចាយកទៅញ៉ាំយកទៅភ្លីអីក៏បានដែរហើយជាពិសេសខ្មែរយើងនិយមញ៉ាំជាមួយអំបិលម្ទេសហើយរោងនេះពេលដែលក្របអញ្ចឹងទៅពេលផ្លែមួយមួយមកធំធំមករដូវនេះវាចិត្តអស់មែនប៉ុន្តែផ្លែមួយមួយគឺធំធំចាហើយរោងនេះគឺគេបេះអស់ហើយគ្រាន់តែវានៅមួយមួយអញ្ចឹងខ្ញុំមកបេះឲ្យ អ៊ីម្នាក់នៅចិត្តខ្ញុំនឹងឲ្យគាត់បំពេញកេះហើយចង់ប្រាប់បងប្អូនទាំងអស់គ្នាថាខែនេះឆ្ងាញ់ណាស់បើសិនជាបងប្អូនទាំងអស់គ្នាចូលចិត្តញ៉ាំ strawberry កុំភ្លេចចាញ៉ាំខែនេះ។